នេះគឺជាដំណើរកំសាន្ត off-road សងព្រេងបុកជោព្រៃឡង់4យប់5ថ្ងៃគ្រប់ជំរាបសួរហើយក៏សួស្តីកាន់ទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះវិលមកជួបជាមួយនឹងខ្ញុំបាទពុទ្ធីទៀតហើយថ្ងៃនេះផងដែរខ្ញុំបាទសំណុំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នារីករាយមកទស្សនាសកម្មភាពដំណើរកំសាន្តផ្សងព្រេង off-road បុកពីខេត្តកំពង់ធំឆ្ពោះទៅស្ទឹងត្រែងដែលបានឆ្លងកាត់ព្រៃឡង់ដែលជាព្រៃធំជាងគេនៅក្នុងប្រទេសខ្មែរហើយក៏មានជាច្រើនសកម្មភាពជុំគ្នាជាមួយនឹងបងប្អូនក្រុមការងារឆ្លងកាត់ឧបសគ្គជាច្រើនហើយដេកនៅក្នុងព្រៃដែលរកម្ហូបអាហារនៅក្នុងព្រៃហើយនេះក៏ជាលើកទី1នៅក្នុងវិស័យ off-road បុកធ្លាយព្រៃឡង់លើកទី1នៅក្នុងស្រុកខ្មែរឥឡូវពួកខ្ញុំអាចធ្វើបានហើយពិតជាសប្បាយចិត្តនិងរីករាយណាស់បងប្អូនបាទហើយឥឡូវមិនអោយខាតពេលវេលាយូរខ្ញុំក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាតាមខ្ញុំរីករាយទៅទស្សនាសកម្មភាពវីដេអូពេញទាំងអស់គ្នាបាទចាប់ផ្ដើមនៅក្បាលវីដេអូពួកខ្ញុំក៏បានរៀបចំចេញដំណើរពីផ្ទះភក្តីចេញទៅតំរិញហើយពួកខ្ញុំទៅពីម៉ូតូនិងឡានមួយទៅជួបបងប្អូននៅឯតំរិញហើយម្ដងនេះវងគាត់ក៏សេរីខ្សែក្រវ៉ាត់ខ្សែជែកឲ្យហើយបាទហើយវត្តមានបងថែលក៏បានឡើងមកវិញហើយបាទសប្បាយរីករាយណាស់ពេលដែលបានជួបបងប្អូនវិញម្ដងទៀតហើយបងគាត់ធ្វើដំណើរពីពេញក៏បានជុំគ្នាមកជួបគ្នានៅតំរិញល្មមហើយទៅជើងនេះមានគ្នាច្រើនមែនតើបងប្អូនបាទមានទាំងសក់វែងទៀតគឺជាបងដានជើងភេទប្រុសបាទហើយយើងជុំគ្នាច្រើនមែនតើចេញទៅថ្ងៃហ្នឹងគឺថាមានឡាន4ម៉ូតូ2ជុំគ្នានៅតំរិញឥឡូវរៀបចំនិយាយគ្នាមកផ្លែតសម្រាប់ទិញតរេនទិញអីហូបហើយបងបូរ៉ាបាទឃ្លានបាយទៅចង់ហូបតរេនបាទហើយនេះគឺជាខោអាវខាងបងប្អូនមកពីពេញខាងបងបូរ៉ាជាមួយនឹងបងសេដានយកទៅចែកចាយជូនបងប្អូននៅក្នុងតំបន់ដាច់ស្រយាលហើយនិគីគេហូបពោតហូបអីសិនបាទហូបបច្ចេកហើយបានចេញដំណើរទៅព្រោះអីតែពេលជិះឡានហ្នឹងអាឡ័យតែតោងទៅចិត្តគ្មានបានស៊ីអីទេហើយធ្វើដំណើរមកផ្លែតឥឡូវពួកខ្ញុំក៏បានមកដល់ប៉ុស្តិ៍ប៉ូលីសឃុំប្រងហើយក៏បានចូលទៅស្នើសុំដើម្បីចូលទៅក្នុងបាទហើយក៏មានពូខាងប៉ូលីសគាត់ជូនផ្លូវទៅហើយឥឡូវជុំគ្នារួចរាល់ហើយក៏រៀបចំចេញដំណើរទៅហើយនេះគឺជាសកម្មភាពបងប្អូនបាទមើលឲ្យហើយឡានពេលដែលនៅសាច់ល្អមិនតន់ទុកឡានណាក៏នៅថ្មីនៅស្អាតទាំងអស់គ្នាបាទមើលទៅគឺជារលងស្រិលតែម្ដងបងប្អូនបាទហើយឥឡូវក៏ជុំគ្នាមកដល់ប្រាស់ឲ្យពូខាងប្រាស់គាត់ផ្លាកលេខឡានផ្លាកលេខម៉ូតូសិនបាទហើយនៅលើឡានភក្តីបងប្អូនបាទមានម្ចាស់ហាងកាហ្វេដល់តែ2នាក់ហើយនៅខាងក្រោយមានបងបូរ៉ាម្ចាស់ហាងកាហ្វេ off-road ទៀតបាទគាត់ចូលចិត្ត off-road ហើយគាត់មានហាងកាហ្វេដែរអញ្ចឹងខ្ញុំហៅថាម្ចាស់ហាងកាហ្វេ off-road ទៅហើយពួកខ្ញុំធ្វើដំណើរម៉ូតូបងប្អូនគាត់ជិះឡានហើយមកដល់នេះបងថាមានណាមាញ់លឺថាដួលម៉ូតូហើយកំហុសគ្រប់យ៉ាងគឺបងថែលបាទលឺថាបងថែលលោតទៅជិះពីលើបានបងថាគាត់ឲ្យលាកសម្ាំងនេះស្នាមថ្មីបងប្អូនបាទដល់ពេល2-3ថ្ងៃក្រោយស្នាមឡើងធំមែនតើបងប្អូនហើយបងមករាបាទសបាយជន់ហើយគាត់សបាយជន់តែពួកខ្ញុំសបាយជាប់ផុកពីអ្នកវងបាទឡានមានអីផ្លូវប៉ុណ្ណឹងបើចំពោះម៉ូតូដូចខ្ញុំងាកជាប់បាទហើយនោះពូគាត់ខាងប៉ូលីសឃុំនៅក្នុងប្រងបាទគាត់ជូនផ្លូវពួកខ្ញុំទៅដល់ខាងរោងយាយងិចអរគុណទឹកចិត្តគាត់មែនតើបងប្អូនបាទព្រោះពួកខ្ញុំយូរហើយដែលទៅរោងយាយងិចនឹងបើមិនចឹងទេមុខតែអាចវិញផ្លូវជិះចុះជិះឡើងច្រើនបកជាមិនខានបាទហើយឥឡូវយើងងាកមកនិយាយពីរឿងផ្លូវវិញម្ដងបងប្អូនបាទឃើញប៉ុណ្នេះថាពិបាកតែមិនតាន់ទេបងប្អូនហើយនេះទើបជាការចាប់ផ្ដើមទេទើបប្រហែលជា5%ទៅ10%នៃការពិបាកទេបងប្អូនបាទឈើកងតិចតួចប៉ុណ្ណឹងអត់មានជាបញ្ហាធំទេហើយផុកតិចនៅឡើយទេបើចំពោះម៉ូតូរៀងយ៉ាប់បន្តិចបងប្អូនបាទហើយចំពោះសកម្មភាពនៅក្នុងវីដេអូជាស្រ័យខ្ញុំផងបងប្អូនបាទព្រោះខ្ញុំចង់ដាក់ឲ្យបងប្អូនបានឃើញនៃផ្លូវធ្វើដំណើរអញ្ចឹងថ្ងៃក្រោយមានបងប្អូនណាដូចថាមាន trip ចង់បុកធ្លាយព្រៃឡង់អញ្ចឹងយើងអាចមើលឃើញនៅផ្លូវលំបាកយ៉ាងណាហើយក្នុងវីដេអូនីមួយគឺមានច្រើនសកម្មភាពដូចថាបើកឡានចុះផុកផ្លូវលំបាកគឺមានច្រើនមែនតើបងប្អូនបាទស្រួលនឹងយើងមើលឃើញអាចប៉ាន់ស្មានថ្ងៃក្រោយចង់មកក៏ដឹងថាផ្លូវនឹងពិបាកប៉ុណ្ណឹងអាចមកបានមិនបានយើងអាចប៉ាន់ស្មានបានបាទហើយខ្ញុំចេះតែច្រឡំរហូតនិយាយបងប្អូនហើយមិនដឹងមិនទេបាទហើយនិយាយពីថាផ្លូវផុកជម្រៅនេះបងប្អូនបាទម្នាក់សបាយជន់សបាយតាប់ហើយបាទហើយដល់ពេលមកដល់មុខដល់ពេលជួបអាដើមឈើដួលទៅតឹងផ្លូវម្នាក់បាទក៏សបាយកាប់ដែរតែកាប់ឡើងធ្លាក់អណ្ដាតបងប្អូនហើយបាទដើមឈើទូចល្មមចេះយើងផ្ដាច់នឹងប្រថៅដើម្បីយើងទៅមុខទៀតហើយមកគ្នាច្រើនចេះសបាយមួយយ៉ាងដែរបងប្អូនបាទយើងអ្នកណាកាប់រើផ្លូវក៏រើហើយបងប្អូនណាថតក៏ថតយើងមានគ្នាច្រើនយើងងាយស្រួលនឹងការជួយគ្នា
chọn tạp miền nào bông bồn bàn mà đòn mục này lan phải cái đây chọp nâng phong nâng bạt hai miền ban hu tới mục bàn nào bông bồn bàn hay lan có đề trong che tết đó về lụt tới đề che sao bông bồn bàn hay dương chập đam nâng ô sai trai trên tờ bông bẹ chơ đầm bầy ô về tờ mục đập bê ô trai trên ban tờ đòn mục tịch tiện đi nâng ở bông bẹ chơ chơ hái trai nâng ngọt chô tiền nâng bàn thang man bông bồn này nơi tiếc tay họ hơi trai trên chỗ thò mà đà đập bê một đòn break khôi cả mờ mình khơi man bông bồn bạn hay nơi cái chiaประเภท võ tạ an võ này bạn để cột một lượng đại cứ cả hai vô tại men tên bông bồn này hay vì chom sạch lần tại một đòn bạn lời miền nào từ mục mình bán từ tại ô hải dài một còi bạn đặc biệt ô hải dài một còi bạn lan trẻ vinh từ hai bông bồn này lan bông mẹ cà khlang man mình tiện tana đểให้ยมโชว์ทอดในพกมาดมบิแต่จอมครอบในบงโปในให้ลานเพียกได้ประโดยคนเนตบักวิ่งมาดงบาบักเวียงเกียแต่ขังสดำขังเลินบาแต่โดยรลุ่นบงโปนบานให้บรรทอปีลานเพียกได้ใจเมาลานโซนกรอยนังเมียนชมุทาจุกไรบงโปนบานให้ลานก็โฮมนกรอยนังเมียนชมุทาซุปเปอร์ไฮโรยบานยมให้ทางจังอาศัยโจตีเลียนจราให้คลังมันแตนบงโปนให้บ่ลากก็นี่ก็เจ็บประเภทเตรียมออกรถคอยชวนนายมาวิ่งตอนยังเปียมาได้เมื่อใบเชิงเกะโอ้น่ะบอกจับไอ้เด้อป่ามาดอลพลืออมันติดหายมันดังกาเต้เร่บ้านเพลอล้อมันติดมันตอนดอนนาพงบองโปนอะไรเลยดอลเพลอพกตีได้ปุกยอมโอ้ยงี้รุนแต่มาดองบองโปนบ้านให้มาดอนเนี่ยเมียนสปินเชอร์บองโปนขังมาโต้ชี้ขังเลอให้สำหรับร้านชี้ขังกรอมเลยกรมการเงี้ยก็บานหมกดอตีตั้งบาเมียนภูมวยแต่จานในขนมใต้มันตอนดังถ่ายชมุกภูมิไอเตบไปปกตินั่งปกติก็ดังถ่ายภูมิไม่ได้บัดเจริญเตบงปนตามปิดปีมุนยมทลอบมอนังมาดองภูมวยเปิลชนะมุนยมโรใบโอกเดจมวยนังแพกระไดนังหาตาเตะใหญ่เงยแต่เลยกดบานโมรณะเพียไปบงปนบานให้มาดอลเพลียมขึ้นทำมันเนี่ยอ๋อมันเต้นบงปนบาก็สเรทาตโรมุยตักสันให้ก็สมในน้อมสบู่คลั่นกันตะดอลปลุกไม้บงปนกระปุงแต่เมื่อสบู่คลั่นสำหรับสองแกบรอช่วยแทนซาสุขภาพสอหนึ่งสบายกบาลไอกำจัดองแกยังมีประสิทธิภาพช่วยสอสระสะอาดนึ่งเริงมองปลอดพิษตระเจียปีสารทิศมองต้ลดำใบกัดบรรทอยการเลียสบายกบาลนึ่งสระสายสบู่คลั่นกาปีสอจรูผลิตตามรูปมุนประเทศโกเรซอมปีวิตามินอีหนึ่งวิตามินบีไฟได้ช่วยกัดบรรทอยการจรูสอให้หนึ่งถ้วยสอกันแต่เริงมองให้กบาลผลิตปีสนาได้กุลขมายผ่องได้เรื่องตโรไตรบ่โยนะโอ้ยลังดอกไตร
Vậy bị tham mong vung bóng bồn này chụp bẹ cái đánh vô kia tay một đòn ô này bà một đòn prey bàn chập đầm rồi chạy hay tận tới chạy slam một đòn bóng bồn này hay nơi crom trường bà mục thòm mà đang chẳng tê tê bà la một lần trong sóc trường ở hơi bà bẹ bảy chương tới việc phòng bà mình bẹ bảy chương một bà la giống sụp chất ở một bà la còn mọi phong chọn bảy trường khai bát bóng bồn bà hình dây bị nhom vinh bóng bồn bà ở tại ban khơi tật bên này hay đôi nhom dây nơi vì tổ muốn chẳng tại mình ban rì mong đã tụi nước bất chỉ định mình lộ chỉ mình khan bóng bồn này bà hay là cái chị đam chưa tiêu bóng bồn bà này cả bóng bồn có đòn cho anh nâng cái đọt hai cái bờ lột đọt hay cho về hồ màu hay chị bay buôn pram ngay ban cái tự đòn mà đòn hay bay long dưới cứ sự bộ chưa tiêu mình tay bóng bồn bà có pung tay nâng hiệu bài phong bóng bồn bà mà đo cái lên bóng bồn còn có riệp trong bàn bài tật chân rủi ro sạch bà hay chung khné chếสบายมันแต่บางปนบามันงี้มีโอกาสบานมาchung khné chếเตบานhayมีบางปนคลาก็ตั้งให้ได้บานเตี้ยมันเนื้อแต่เนื้อแต่ปลายมันดังไม่เตะปุ๋ยยมเนี่ยโดยจิตใส่กำหรือก็มีในใส่แต่จมูกหนึ่งปลายก็มันดังบางปนบามันบานจูปลายคือมันสบายจังแต่มาดองนี่ก็รอปูนสลอยบาโอ้เนี่ยปูนบ้องเนี่ยยามาใจกดอุปธรรมบาเฮ้ยตริกซานในบางปนบาจับตัวได้ตามเพลตามกลกกองลานบางปนเรียบทางนังอังแต่เมียนนาไม่ก็เพลียงละมอมาเลยหกใบรุ่ยมันเนี่ยก็มีการเงยบงโปหน่อยบ่าโชว์ตุกตองเปรียดเป็นนังบ่มันจังติสายโฮโจเป็นนังยังบังแต่มันละมอมโปรแต่ละมอมมาเป็นหกใบนังหกรุ่ยมันนาเพลียงสายเป็นแต่นังไปนั่งฮะยืนไอ้ยืนเอาไปเนี่ยจับเราเนี่ยใบเตียกรอมไม่ใบเตียกรอมเต้เมื่อเนอเราเริ่มใส่ก็นอมวงตรจับแกบนึงชลโรปูบงปนบากระไรปูวิจัยหมดเด็กตามกุมปลากุมเชยยังบงปนเราไปมาดอลมุกโอ้ยไปตาเคยตามโอเมียนเชือกระทมดูแต่ตึงโอเมียนจานมันตายบงปนบามันดังถ้าดูปีจำนวนนาเตะหอยเมามันตอนเคยแกบเคยปูเตะเคยตรองบงปนพอปั้นก่อได้ไปเด็กตามเลิกเชยนี่บาให้ยมคอนเตซุ่มเมื่อเต็มเห็นลูกเตะไข่ไปขามมาสั่นนึงแต่บานขามให้มันงีแรงเตะให้มาดอลมุกนี่จูบเตียให้บงปนบาทมมันตายมองนี่คือเจียดำเชือกเตียบงปนบาเนอแต่กระเตะมันดังท่าเวียดูปีจำนวนนาเตะคอนแต่มุกกระเนอให้เจียมุกมาแมดเชียงแต่ให้บงปนบาให้แกบไอ้ยังไม่จะมาเต้บาดามาอยู่ได้มันเคยมันไอ้ซอก็มันเคยปลายเราปุ๊บปลายแกบตัวเลยได้ยินเลยได้แล้วเลือกก็เศร้าจิตชึงบอกจะคอยได้จะเลือกជួបទៀតបាទត្រង់មកក្បាលនេះធំមែនតែនបងប្អូនបាទនេះខ្ញុំសុំទូរស័ព្ទពីក្រោមឃើញប៉ុណ្ណឹងប្រហែលជាប៉ុនកពួនដៃខ្ញុំបងប្អូនហើយនិយាយរួមទៅស្ទឹងដំរីនេះសបោត្រង់មែនតែនខ្ញុំទៅលើកមុនក៏ជួបច្រើនដែរហើយមើលគុំឡើងតំណងចឹងមើលមានឃើញពោះសោះឃើញតែត្រង់មកដល់មុខឃើញត្រង់ទៀតហើយខ្លះទៅក៏វាដេកទៀបខ្លះទៅក៏ដេកខ្ពស់ខ្ញុំសុំមើលពីក្រោមទៅប៉ុនកដៃប៉ុនកពួនដៃអូច្រើនមែនតែនបងប្អូនហើយនិយាយពីជម្រៅទឹកវិញបងប្អូនបាទស្មានតែរាក់ល្មមដើរមានណាធ្លាក់ពេញទៅចំណុចនេះលិចក្បាលហែលផងអីផងឲ្យអូសឈើនោះទៅមុនបាទឈើត្រៀមស្រេចទុកដើម្បីមានជួបពោះជួបអីទៅអាងយើងវាយវាទម្លាក់តែមានណាអត់ជួបសោះកែបក៏មិនឃើញពោះក៏មិនឃើញបានតែមកហែលទឹកទាំងយប់2នាក់ហ្នឹងហើយវងនោះទៀតដើរតែខ្លួនឲ្យដើរមិនចង់រួចឲ្យខ្ញុំនឹងអូសទាញមកពីក្រោយទៀតយ៉ាប់មែនតែម្ដងបាទខ្លួនទូចមួយហើយនៅចាញ់ទឹកហើយមកដល់កន្លែងមងយើងនេះបងប្អូនបាទមិនដឹងថាមានត្រីអត់ទេបាទដំបងទឹកលើកដល់ពេលដើរមកដល់មុខបន្តិចអូមានសង្ឃឹមឲ្យបងប្អូនលើកឡើងឃើញ3ក្បាលហើយត្រីនេះវងគាត់ថាត្រីស្អីត្រីតិចខ្មៅបងប្អូនត្រីនឹងឆ្ងាញ់ណាដំបងអត់សូវមានសង្ឃឹមដែរបងប្អូនប្រអីមេឃភ្លៀងចឹងនឹកថាអូហើបឲ្យជើងមងសំណាងដែរយើងយកឈើដោតសកត់ជើងមងចឹងនៅបានជាប់ត្រីក្រែលដែរđây các bạn bro cro phong mới luôn no vì ông mùi phong ông việc tụi ác raហើយនេះត្រីដោះមងយើងមាញ់បងប្អូនបាទដេក good night បងប្អូនតោះគ្នាអរុនសួស្តីពុកម៉ែបងប្អូនតោះគ្នាពេលព្រឹកក៏ឈានមកដល់បាទហើយឥឡូវក៏នាំគ្នាទៅមើលមងមួយសាទៀតមើលថាបានជាប់ត្រីទៀតបានខ្លះអត់បាទ
lưỡi nâng tạc bông ត្រី ô trời វ៉ាវ ô miền bông bông con màu nì sa đã mong ta បាទដាក់មកមានអីយើងដាក់មកហូបនេះ ô đã mong mong mỏi bà អូម៉ែមុតបលា một bala chip មុតបលាជីបនេះ một chip một bala mà vinh lửa đào mà thong pin bập សុទ្ធតែសាច់មួងបងប្អូន nâng sầm ram ត្រីនៅកាត់ដែរត្រីនៅកាត់ដែរ nè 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 nô rọt khơi tray nô tray ngọp ô ruồi tray ngọp bị đáy ត្រីនៅ អូ ចាប់ត្រីងវ៉ាវចាប់បានហើយ ចូលដោះត្រីសាមងរួចរាល់ក៏មកលេងជាមួយនឹងចៅអ៊ំម្ចាស់ផ្ទះបងប្អូនបាទអូគេរុះរាយណាស់ជួបអ្នកណាក៏សប្បាយសើចដែរបងប្អូនបាទហើយលើបងប្អូនក៏ចាប់ផ្ដើមជុំគ្នារៀបចំឲ្យវេវ៉ាន់រៀបឡើងឡានដើម្បីបន្តដំណើរចេញទៅមុខទៀតព្រោះអីគោលដៅយើងនៅឆ្ងាយណាស់បងប្អូនបាទហើយចំពោះសកម្មភាពវីដេអូខ្ញុំបាទកាត់តែប៉ុណ្្នឹងសិនដាក់នៅសកម្មភាពវីដេអូភាគ1បងប្អូនបាទសកម្មភាពមួយយប់មួយថ្ងៃហើយនៅបន្តទៅមុខនៅសកម្មភាព3យប់4ថ្ងៃដែលមានជាច្រើនសកម្មភាពផ្អែមល្វីងជូរចត់ច្រើនមែនតើបងប្អូនបាទអញ្ចឹងបងប្អូនកុំភ្លេចតាមដាននិងទស្សនានៅវីដេអូក្រោយតអស់គ្នាបាទបាយបាយពុកម៉ែបងប្អូនតអស់គ្នាជួបគ្នានៅវីដេអូក្រោយ